ិរិទ្ធិតេមេតតេជោជយសន្ធិមហាធិមហាគុណាបរិមិត្តបញ្ញាធិការាសសាពន្តរាយនិវិរណសម្មាថាសភកវតោអរហតោសម្មាសម្ពន្ធសធ្វតតាំងសម្មហាពុរសលក្ខណានុភាវេណេដោយអនុភាពនៃមហាពុរសលក្ខណា32ប្រការនៃព្រះដ៏មានព្រះពៀងជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គទ្រង់មានបញ្ញាធិការនៅកំណត់មិនបានដោយរដ្ឋធម៌និងគុណធម៌ដ៏សម្ដែងដោយសេរីដោយបញ្ញាជាគ្រឿងតម្កល់មាំដោយបញ្ញាជាគ្រឿងដឹងដោយដេជៈដោយជ័យជំនះព្រះអង្គអាចក្នុងកិរិយាខាត់បងនៅអន្តរាយក្រុមយ៉ាងអសីចានុបច្ចញ្ញានុភាវេណាដោយអនុភាពនៃអនុបច្ចញ្ញា80អន្តរតរតមង្គលានុភាវេណាដោយអនុភាពនៃមង្គល108ឆាបណ្ឌរញ្ញានុភាវេណាដោយអនុភាពនៃរស្មីមានពណ៌6កេតមាលានុភាវេណាដោយអនុភាពនៃប្រកេតមាលាទសបារមិតានុភាវេណាដោយអនុភាពនៃបារមីដំទសឧបបារមិតានុភាវេណាដោយអនុភាពនៃឧបបារមីដំទសមរមត្តបារមិតានុភាវេណាដោយអនុភាពនៃបរមត្ថបារមីដំសីលសមាធិបញ្ញានុភាវេណាដោយអនុភាពនៃសសមាធិបញ្ញានៃព្រះអង្គពុទ្ធានុភាវេណាដោយអនុភាពនៃប្រពន្ធធម្មានុភាវេណាដោយអនុភាពនៃព្រះធម៌សង្ឃានុភាវេណាដោយអនុភាពនៃប្រសង្ឃទេជានុភាវេណាដោយអនុភាពនៃទេជាអធិានុភាវេណាដោយអនុភាពនៃរដ្ឋពលានុភាវេណាដោយអនុភាពនៃកម្លាំងញយធម្មាភាវេណាដោយអនុភាពនៃញយធម៌ចតុរាស័យទសហសធម្មខន្ធានុភាវេណាដោយអនុភាពនៃប្រធមខន្ធ84000បលកន្តរធម្មានុភាវេណាដោយអនុភាពនៃលោកន្តរធម៌9អដ្ឋង្គិកមគ្គានុភាវេណាដោយអនុភាពនៃព្រះអរិយមគ្គមានអង្គ8អត្តសមាបច្ចានុភាវេណាដោយអនុភាពនៃសមាបត្តិ8ចលភញ្ញានុភាវេណាដោយអនុភាពនៃបញ្ញា6ចតសច្ចញ្ញានានុភាវេណាដោយអនុភាពនៃសច្ចញ្ញាន4សពលញ្ញានានុភាវេណាដោយអនុភាពនៃបលញ្ញានដំសពញ្ញតញ្ញានានុភាវេណាដោយអនុភាពនៃសពញ្ញតញ្ញានមេតាករុណាមុទិតាឧបេខានុភាវេណាដោយអនុភាពនៃមេតាករុណាមុទិតាឧបេខាសពបរតានុភាវេណាដោយអនុភាពនៃព្រះបរតពងរតនាទិយសរណានុភាវេណាដោយអនុភាពនៃកិរិយារលឹងដល់បតនតៃតយហង្សាបរោកសោកបាតវតោកតោមនសបាយាសាវិញ្ញាសន្តោរោសោកបត្រពតុតោមនោនិងបាយាសាតពួងរបស់អ្នកចូលវិញ្ញាបាទទៅសាប្រអន្តរាយាបវិញ្ញាសន្តងដីអន្តរាយតពួងរបស់អ្នកចូលវិញ្ញាបាទទៅសាប្រសង្កបាតយហង្សមៃចន្ទងសក្តិត្រារីងក្រុមយ៉ាងរបស់អ្នកចូលសម្ដែងដល់ល្អទីគាជុការតយហង្សហន្តងភាវៈជានមានអាយុវែងចូលមានដល់អ្នកសតវាសជីវេនសម្យន្តិកោហន្តសាបទាសូមឲ្យអ្នកជាបុគ្គលមានសក្តិសំប្រកបដោយកិរិយារួននៅអររយនៃឆ្នាំសំសំកាលអាកាសបាបតមនពងមីកាំងគាមហាសមតិអរាកកាទេវតាទេវតាទាំងឡាយជាអ្នករសាដោយយកចន្ទងដាក់ដែលស្ថិតនៅក្នុងអាកាសបរពតវណ្ណឋានភូមិឋាននិងទន្លេនិងមហាសមុទ្រសទាទមហេអនុរាខន្តោចុបីបាយរសាដល់អ្នកទាំងឡាយសំសំកាលទុតិសាបមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករាខន្តោសាបទេវតាសូមទេវតាទាំងអស់បីបាយរសានៅអ្នកសាបពុទ្ធានុភាវេណដោយអនុភាពនៃប្រពតជាម្ចាស់រស់ព្រះអង្គសពធម្មាអនុភាវេណដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃានុភាវេណដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃប្រវត្ត
តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពវេលានៅខាតយាកភូតានាងបាបកានិវេរណាកិរិយារៀងនៅបាបគ្រោះទាំងឡាយដែលកើតតាំងពីសំណាក់នៃអ្នកខាតរៈនិងយៈនិងពូនបីសាទាំងឡាយបរតាសានុភាវេណហំស្វាទេសាំងឧបាទវេដោយអនុភាពនៃព្រះបរន្តសូមកំចាត់បងនៅឧបទ្រពទាំងឡាយដែលកើតតាំងពីសំណាក់នៃអ្នកខាតរៈនិងយៈនិងពូនបីសាទាំងឡាយនោះ